បង្ក្រាបករណីឡានទេសចរលួចដឹកជញ្ជូនឈើឆ្លិចប្រភេទលេខ1រថយន្តទេសចរ25កៅអី1គ្រឿងលួចដឹកឈើឆ្លិចប្រភេទលេខ1ត្រូវបានលោកសុសិវថានាយផ្នែករដ្ឋបាលប្រៃឈើស្រុករវៀងដឹកនាំកម្លាំងធ្វើការប្រដេញស្ទាក់ចាប់បានយកទៅរសាទុកដើម្បីចាត់ការបន្តការប្រដេញតាមស្ទាក់បង្ក្រាបនោះកម្លាំងរដ្ឋបាលប្រៃឈើបានធ្វើឡើងនៅវេលាម៉ោង 5:45 នាទីល្ងាចថ្ងៃទី22ខែឧសភាឆ្នាំ2024នៅលើដងផ្លូវជាតិលេខ62ត្រង់ចំណុចគីឡូម៉ែត្រលេខ67និង68ក្នុងភូមិរំចេកឃុំរមណីស្រុករវៀងខេត្តព្រះវិហាររថយន្តទេសចរ25កៅអី1គ្រឿងដែលកំពុងរដ្ឋបាលប្រៃឈើបង្ក្រាបបាននោះពណ៌ទឹកដោះគោពាក់ស្លាកលេខភ្នំពេញបើកបរដោយឈ្មោះភៀនអ៊ួយភេទប្រុសអាយុ22ឆ្នាំមន្ត្រីជំនាញនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុបានទទួលដំណឹងថាមានរថយន្តទេសចរ1គ្រឿងលួចដឹកឈើឆ្លងកាត់ស្រុករវៀងហើយលោកសុសិវថានាយផ្នែករដ្ឋបាលប្រៃឈើស្រុករវៀងក៏បានរៀបចំកម្លាំងដេញខាត់ស្ទាក់តែរថយន្តដឹកបន្លំខាងលើនោះនៅតែបន្តដំណើរទៅមុខមិនព្រមឈប់ភ្លាមៗនោះទេកម្លាំងដេញតាមរហូតស្ទាក់ខាត់ជាប់ភ្លាមហើយក៏បានយកមករក្សានៅកន្លែងរដ្ឋបាលប្រៃឈើស្រុករវៀងដើម្បីរក្សាទុកចាត់ការតាមនីតិវិធីច្បាប់ប្រៃឈើ Today ISP get connected